Tottenham Hotspur និង Paris Saint-Germain ចាប់ចិត្តលើគោលដៅតែមួយតែ Juventus ទី 80 អឺរ៉ូ ដាច់ខាត ខ្សែប្រយុទ្ធ Polo Dybala របស់ក្លឹប Juventus កំពុងស្ថិតនៅក្រោមក្រសែភ្នែកចង់បាន ពី សំណាក់ ក្លឹប ធំៗ 2 មាន Tottenham Hotspur និង Paris Saint-Germain នេះបតាមការរាយការណ៍ ពី Foodball បានចុះផ្សាយ ខ្សែប្រយុទ្ធអាសង់ទីនសេះសល់កងត្រាជាមួយសេះបង្កងជីវិនទូដល់ចុងខែមិថុនាឆ្នាំ2022តែគេនៅតែអាចរាប់ជាចំណែកសំខាន់មួយរបស់ក្លឹបដដែលត្បិតបន្ទោះបីមិនសូវបានបង្ហាញខ្លួនជាប់លាប់ដោយគ្រីស្ទីណូរ៉ូណាល់ដូក៏ដោយនៅរដូវកាល 2022-2023នេះឌីបាឡាឈរជើងបាន 5 ហុកសិប 9នាទីនិងរកបាន 1គ្រាប់ឲ្យក្លឹមយ៉ាងណាមិញតាមប្រភពខាងលើបានសង្កត់ធ្ងន់ថា ក្រុមរបស់លោកអែនត្រីផូឡូក៏បានដាក់ចិត្តរក្សាជើងគេរយៈពេល កីឡាករដែលទៅឈរជើងបាន 99 នាទីរបស់ Manchester United កំពុងរកផ្លូវដើរចេញពីក្លឹបហើយ កីឡាករក្រៅជំរឿនឹងទៅបានឈរជើងរយៈពេល 99 នាទីលើទីលានឲ្យ Manchester United រដូវកាលនេះគឺ Jesse Lingard កំពុងរកផ្លូវចាកចេញហើយនៅពេលទីផ្សារដោះដូរកីឡាកររដូវរងាបើកទ្វារនាខែមករាឆ្នាំ2021ខាងមុខ ស្ថាបត្យករពី Sky Sport News បានចុះផ្សាយថាអ្នកតំណាងឬភ្នាក់ងាររត់ការរបស់កីឡាករអង់គ្លេសកំពុងរត់ឯកសារចរចាយកគេចេញពីអ៊ុលត្រាហ្វតហើយហើយដំណាក់កាលដំបូងអាចស្ថិតនៅក្នុងលក្ខខណ្ឌខ្ចីជើងហើយការផ្ទេតទៅក្លឹបរៀលស៊ូស៊ីដេតអាចថាមានភារកិច្ចខ្ពស់បំផុតគួរបញ្ជាក់ថាកងត្រារបស់លីងហ្កាតមានសុពលភាពដោយចុងខែមិថុនាឆ្នាំ2026ប៉ុន្តែគេអាចចាកចេញនៅលក្ខខណ្ឌខ្ចីជើងនៃខែមករាសិនសូមសម្រេចការផ្ទេរពេញលេងដោយឥតគិតតម្លៃ
ដែលបានរកបានជោគជ័យចំណែកសំខាន់របស់ក្លឹបបៃសៃក្រហមមែនឆេស្ទ័រយូណៃតេដនោះទេដោយគេត្រូវបានផ្ទេរខ្ចីជើងទៅមកពីក្លឹបមួយទៅក្លឹបមួយហើយជាមួយនឹងការបង្ហាញខ្លួន ក្រុមហ៊ុនយ៉ាក់មួយចង់ដាក់ទុនធំជួយមែនឆេស្ទ័រយូណៃតេដពួកយករ៉ូណាល់ដូចេញពីជូវិនទូគ្រីស្ទីណូរ៉ូណាល់ដូនៅតែបង្ហាញទម្រង់លេងល្អឲ្យក្លឹបជូវិនទូបើទោះបីជាស្ថិតនៅអាយុរៀងចំណាស់ក៏ដោយក្តីប៉ុន្តែបញ្ហាមួយដែលក្លឹបកំពុងប្រឈមនោះគឺការចំណាយលើថ្លៃពលកម្មដែលក្នុងមួយរដូវកាលសេបបង្កងត្រូវចាយ28.8លានផោនឯណោះឲ្យកីឡាករព័រទុយហ្គាល់ ផ្សារភ្ជាប់នឹងរឿងរ៉ាវនេះក៏មានចចាមរំថាគ្រីស្ទីណូរ៉ូណាល់ដូអាចនឹងចាកចេញខណៈដែលកងត្រារបស់លោកមានសុពលភាពត្រឹមឆ្នាំ2027យ៉ាងណាមិញបើតាមរបាយការណ៍ PAF បានចុះផ្សាយថាក្លឹបយកនៅអង់គ្លេសមែនឆេស្ទ័រយូណៃតេដអាចនឹងចាប់យកឱកាសដ៏ល្អនេះហើយការចរចានាំយកអតីតកីឡាកររបស់ខ្លួនត្រឡប់មកកាន់អ៊ុលត្រាហ្វតវិញបើទោះបីជាត្រូវចំណាយខ្ទង់ច្រើនក៏ដោយ ណាមួយក៏ដោយសារទទួលបានការគាំទ្រពេញទំហឹងពីសំណាក់ក្រុមហ៊ុនដែលជាម្ចាស់ឧបត្ថម្ភធំគឺក្រុមហ៊ុនរថយន្តឆេវរ៉ូឡេដែលសហការជាមួយក្លឹបមែនឆេស្ទ័រយូណៃតេដតាំងពីឆ្នាំ2014និងត្រៀមទុនធំដើម្បីជួយមែនឆេស្ទ័រយូណៃតេដពួកយករីស្ទីណូរ៉ូណាល់ដូឱ្យបានក្នុងផែនការនេះក្រុមហ៊ុនយករបស់អាមេរិកក៏សម្លឹងឃើញពីផលវិជ្ជមានដែលពួកគេអាចប្រជែងក្រុមហ៊ុនគូប្រជែងគឺរថយន្តជីបបានផងដែរ ព្រោះសពថ្ងៃនេះជាហោជីបបាននឹងកំពុងដកជាប់លើឈុតរបស់ជីវិនទូដែលគ្រងដោយតារាឆ្នាំគ្រីស្ទីណូរ៉ូណាល់ដូមួយផ្សេងទៀតគេក៏រំពឹងទុកថាទាំងការលូអោនិងតម្លៃភាគហ៊ុនផ្សេងៗក៏នឹងកើតឡើងដែរប្រសិនបើអាចយកគ្រីស្ទីណូរ៉ូណាល់ដូមកកាន់ប្រទេសអង់គ្លេសអ្នកគ្រប់គ្រងនៅបាសេឡូណាផ្ដំគ្នាទទួលស្វាគមន៍និងស្រែកពាក្យមួយទៅកាន់រ៉ូណាល់ដូ បន្ទាប់បីជាស្ថានភាពវិរុសកូវីដ-19កំពុងញោមញីពិភពលោកក៏ដោយក្តីប៉ុន្តែក្រុមអ្នកគ្រប់គ្រងជាច្រើនហាក់មិនញញើតនោះឡើយដោយបានប្រមូលផ្តុំគ្នាទៅឈររងចាំតារាឆ្នាំគ្រីស្ទីណូរ៉ូណាល់ដូសម្រាប់ការធ្វើដំណើរមកកាន់ទីក្រុងបាសេឡូណាជូវិនទូត្រូវចូលជួបម្ចាស់ដីខេមនូនៅវេលាម៉ោង3ព្រឹកថ្ងៃពុធនេះហើយកំឡុងពេលដែលរថយន្តក្រុងរបស់ជូវិនទូធ្វើដំណើរមកកាន់សណ្ឋាគារគេបានប្រទះឃើញអ្នកគ្រប់គ្រ
ជាអ្នកដែលរងចាំវត្តមានរបស់កីឡាករព័រទុយហ្គាល់ ហើយពេលអាយដល់របស់ពួកគេមកដល់ពួកគេបានស្រែកពាក្យដែលគេស្ដែងអបអរ ទីបំផុតបេឡូតេលីអាចរកទ្រនំថ្មីឃើញហើយបន្ទាប់ពីឈរជើងចោលអរយៈពេល5ខែកន្លងទៅអតីតខ្សែប្រយុទ្ធក្រុមមែនឆេស្ទើស៊ីធីនិងលីវើពូលកីឡាករម៉ារីអូបេឡូតេលីបានសម្រេចចិត្តចុះកងត្រាជាមួយនឹងក្លឹបអេស៊ីមុនសានៅក្នុងក្របខ័ណ្ឌស៊េរីអេរបស់អ៊ីតាលីដោយបញ្ចប់រយៈពេល5ឆ្នាំរបស់គេដោយគ្មានក្លឹបឲ្យលេងជាក់ស្ដែងកីឡាករវ័យ37ឆ្នាំរូបនេះត្រូវបានក្លាយជាកីឡាករដែលគ្មានតម្លៃខ្លួនក្រោយច
ងណាមិញបេឡូតូលីនឹងត្រូវជួយលេងក្រុមមុនសាដែលកំពុងគ្រប់គ្រងដោយលោកស៊ីលវីយ៉ូសម្រាប់រដូវកាល 2020-2021 ខណៈក្លឹបទី9ក្នុងអាជីពរបស់បេឡូតូលីមួយនេះបច្ចុប្បន្នកំពុងឈរនៅចំណាត់ថ្នាក់លេខ5ក្នុងចំណោមក្រុមទាំង20នៅលីកលំដាប់ទី2របស់អ៊ីតាលីមិនតែប៉ុណ្ណោះក្រោយពីបញ្ចប់ការផ្លាស់ប្តូរនេះបេឡូតូលីបានសន្យាយ៉ាងមុតមាំថាគេនឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីឲ្យក្លឹបមួយនេះឡើងទៅលេងនៅលីគកំពូលវិញខណៈក្រុមម៉ុនសាក៏មានជំរើសបន្តកិច្ចសន្យាថ្មីមួយផ្សេងទៀតដល់ខ្សែប្រយុទ្ធរូបនេះផងដែរប្រសិនបើពួកគេបានប្រមូលឡើងពិតមែនមិនតែប៉ុណ្ណោះបេឡូតូលីនិយាយប្រាប់កាសែតាដេឡាស្ពតក្រោយបញ្ចប់ការផ្ទេនេះថាខ្ញុំសូមថ្លែងអំណរគុណដល់ប្រធានក្លឹបលោកស៊ីលវីយ៉ូនិងលោកអេនទ្រីយ៉ាណូដែលបានផ្តល់ឱកាសនេះខ្ញុំនឹងធ្វើអ្វីគ្រប់យ៉ាងដើម្បីជួយក្រុមម៉ុនសាឡើងទៅកាន់ស៊េរីអេទីបំផុតតារាឆ្នាំបាសេឡូណាម្នាក់ទំលាយប្រាប់ពីអារម្មណ៍ខកចិត្តជាមួយនឹងលោករ៉ូណាល់ខូម៉ែនខ្លាំងក្រោយបាត់កៅអីជម្រើសដំបូងខ្សែបម្រើមីរ៉ាឡេមភីជូនីករបស់ក្រុមអ្នកមានបុណ្យ FC បាសេឡូណាបានបង្ហាញពីអារម្មណ៍ខឹងសម្បាដែលមិនមានឱកាសចូលលេងទៀងទាត់ឲ្យក្រុមនៅតំបន់កាតាឡូណាមុនការប្រកួតនៅក្នុងក្របខ័ណ្ឌ Champions League ទល់នឹងអតីតក្រុមជីវិនទូរបស់គេរាត្រីនេះជាស្ដែងភីជូនីកបានសម្រេចចិត្តផ្ទេរពីក្រុមម្ចាស់ជើងឯកអ៊ីតាលីមកកាន់ក្រុមបាសេឡូណាកាលពីខែមិថុនាក្នុងតម្លៃខ្លួន60លានអឺរ៉ូដែលបានឃើញខ្សែបម្រើប្រេស៊ីលអាតធើមេឡូផ្លាស់ប្ដូរទៅកាន់ទឹកដីស៊េរីអេជំនួសវិញផងដែរមិនតែប៉ុណ្ណោះការមកដល់របស់កីឡាករសញ្ជាតិបូស្នីរូបនេះនៅឯទឹកដីខេមនូត្រូវបានរំខានដោយសារតែឃើញវិជ្ជមានកូវីដ -19 កាលពីខែសីហាហើយភីជូនីកទើបតែអាចចាប់ផ្ដើមការប្រកួតនៅចំនួន10លើកប៉ុណ្ណោះក្នុងក្របខ័ណ្ឌ La Liga ដោយបង្ហាញខ្លួន5លើកផ្សេងទៀតនៅក្នុងនាមជាកីឡាករបម្រុងហើយឥឡូវនេះភីជូនីកបានសារភាពត្រង់ត្រង់ថាគេមានការខកចិត្តយ៉ាងខ្លាំងចំពោះកង្វះពេលវេលាលេងរបស់គេនៅលើទីលានហើយថែមទាំងបាននិយាយទៀតថាគេមិនអាចយល់ពីមូលហេតុដែលអ្នកចាត់ការក្រុមលោក Ronald Koeman មិនចង់ផ្ដល់ឱកាសឲ្យលេងដល់គេនោះទេលើពីនេះភីជូនីកនិយាយប្រាប់ទៅកាន់កាសែតា Daily Sport ថាខ្ញុំគួរទៅលេងបានច្រើនហើយខ្ញុំចង់បានឱកាសនោះនិយាយដោយស្មោះត្រង់ទៅខ្ញុំមិនយល់ពីមូលហេតុដែលខ្ញុំមិនសូវបានលេងនោះទេគេបន្តទៀតថាខ្ញុំចង់លេងឲ្យបានច្រើនខ្ញុំដឹងថាខ្ញុំអាចផ្ដល់អ្វីបានច្រើនហើយខ្ញុំធ្វើបានល្អគ្រប់ពេលនៅពេលដែលគ្រូបង្វឹកបានផ្ដល់ឱកាសឲ្យខ្ញុំមិនដឹងថាតើមានរឿងអ្វីដែលគាត់មិនទុកចិត្តខ្ញុំនោះទេខ្ញុំកំពុងហ្វឹកហាត់បានយ៉ាងល្អហើយខ្ញុំបានត្រៀមខ្លួនក្នុងការលេងបន្ថែមទៀតផងដែរ